បាទគាត់លោកខ្ញុំបាទសូមបន្តទៅព័ត៌មានសេដ្ឋកិច្ចមួយទៀតបាទគឺដែលពាក់ព័ន្ធទៅនឹងក្រុមហ៊ុន MK បាទកាហ្វេមណ្ឌលគិរីបានបើកហាងថ្មីមួយទៀតហើយបាទដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់បងប្អូនប្រជាពលរដ្ឋបាទជាពិសេសទាំងភ្ញៀវអន្តរជាតិនិងភ្ញៀវក្នុងស្រុកជាដើមដែលកំពុងតែមានតម្រូវការច្រើនជាពិសេសគឺតម្រូវការពិសានៅកាហ្វេមណ្ឌលគិរីនេះបាទបន្ទាប់ពីរសជាតិកាហ្វេមណ្ឌលគិរីរបស់ក្រុមហ៊ុន MK កាហ្វេមណ្ឌលគិរីដែលជាកាហ្វេផលិតក្នុងប្រទេសកម្ពុជាមានគុណភាពនាំមុខគេនិងមានការទទួលស្គាល់កាន់តែច្រើននៅថ្នាក់ជាតិនិងអន្តរជាតិក្រុមហ៊ុន MK កាហ្វេមណ្ឌលគិរីបានបោះទុនវិនិយោគរបស់ខ្លួនបន្ថែមទៀតលើវិស័យកាហ្វេខណៈដែលសេវាកម្មក្នុងវិស័យនេះកំពុងមានការពេញនិយមខ្លាំងក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នក្នុងឱកាសនៃពិធីសម្ពោធហាងកាហ្វេ MK កាហ្វេមណ្ឌលគិរីលើកដំបូងរបស់ខ្លួនកាលពីម្សិលមិញលោកស្រីអ៊ុនចន្ទធីដែលជានាយិកាក្រុមហ៊ុន MK កាហ្វេមណ្ឌលគិរីបានបញ្ជាក់ប្រាប់ដល់ក្រុមអ្នកសារព័ត៌មានថាលោកស្រីមានបំណងចង់ឲ្យភ្ញៀវជាតិនិងអន្តរជាតិបានស្គាល់និងភ្លក់នៅរសជាតិពិតប្រាកដរបស់កាហ្វេ MK មណ្ឌលគិរីដែលជាផលិតផលខ្មែរផលិតក្នុងស្រុកមានប្រភពពីខេត្តមណ្ឌលគិរីបាទឥឡូវសូមស្ដាប់ការលើកឡើងរបស់លោកស្រីបន្តិចបាទចាកត្តាដែលខ្ញុំបើកហាងកាហ្វេ MK មណ្ឌលគិរីនេះដោយសារតែអតិថិជនជាច្រើនដែលគាត់បានជាវទិញនៅផលិតផលហ្នឹងគាត់តែងតែគ្រប់គ្រងທາງកាហ្វេមណ្ឌលគិរីឈ្ងុយឆ្ងាញ់អញ្ចឹងនៅមួយចំនួនដែលគាត់អត់ទាន់បានស្គាល់ខ្ញុំបើកដើម្បីឲ្យអតិថិជននិងបងប្អូនប្រជាជនយើងទាំងអស់ឲ្យបានស្គាល់រសជាតិកាហ្វេ MK មណ្ឌលគិរីចាចាកាលពីមុនខ្ញុំបោះដុំហើយបន្ទាប់ពីហ្នឹងមកខ្ញុំក៏មានកំណត់នឹងដូចផ្ដើមបើកហាងជា restaurant នេះដើម្បីធ្វើម៉េចឲ្យបងប្អូនប្រជាជនយើងបានគាត់បានដឹងពីរសជាតិកាហ្វេហើយបានកាន់តែច្រើនកកចា៎បាទតែទោះជាយ៉ាងណាលោកស្រីអ៊ុនចន្ទធីមិនបានប្រាប់ឲ្យដឹងអំពីទំហំទឹកប្រាក់ដែលបានវិនិយោគទៅលើហាងកាហ្វេថ្មីនោះទេហើយជាមួយនឹងការសម្ពោធដាក់ឲ្យដំណើរការនៅហាងកាហ្វេថ្មីដែលមានលក្ខណៈទំនើបមិនចាញ់នៅហាងកាហ្វេដែលទិញសិតពីបរទេសនេះជាការរូបនេះហាក់មានសុតិធិនិយមថាតាមរយៈគុណភាពនិងអនាម័យរបស់កាហ្វេ MK កាហ្វេមណ្ឌលគិរីដែលមានអតិជនគាំទ្រច្រើននាពេលកន្លងមកនោះលោកស្រីសន្យាថានឹងនៅតែបន្តពង្រឹងគុណភាពកាហ្វេខ្មែរមួយនេះបន្ថែមទៀតដើម្បីប្រកួតប្រជែងជាមួយនឹងហាងកាហ្វេបរទេសផ្សេងទៀតនៅកម្ពុជាបាទឥឡូវសូមបន្តស្ដាប់ប្រសាសន៍របស់លោកស្រីអ៊ុនចន្ទធីបន្តទៀតបាទខ្ញុំឃើញកាហ្វេជាច្រើនដែលបើកនៅក្នុងស្រុកទាំងកាហ្វេនាំចូលទាំងកាហ្វេនៅក្នុងស្រុកប៉ុន្តែខ្ញុំមិនភ័យបារម្ភដោយសារតែកាហ្វេមណ្ឌលគិរីជាកាហ្វេមួយដែលមានគុណភាពនិងសុទ្ធសាធហើយខ្មែរយើងកូនខ្មែរយើងផលិតដោយពិតប្រាកដហើយបងប្អូនតាមតាមខេត្តណាគាត់តែងទៅសើថាខ្មែរយើងអាចធ្វើកាហ្វេផលិតឆ្ងាញ់ជាងកាហ្វេនាំចូលផងអញ្ចឹងហើយបងប្អូនទាំងអស់ដែលគាត់បានយល់ដឹងគាត់តែងទៅរួបរวมគ្នាមកទទួលទាននៅកាហ្វេរបស់ខ្មែរដោយសារកាហ្វេរបស់ខ្មែរហ្នឹងមិនមានសារធាតុគីមីចា៎បាទជាមួយគ្នាដែរគឺលោកណេតមូនីប៉ុណ្ណាកាដែលជាប្រធានមន្ទីរឧស្សាហកម្មរាជធានីភ្នំពេញដែលបានចូលរួមនៅក្នុងពិធីសម្ពោធហាងកាហ្វេ MK កាហ្វេមណ្ឌលគិរីបានកោតសរសើរចំពោះដំណើរការវិវត្តដ៏ឆាប់រហ័សរបស់ក្រុមហ៊ុនផលិតកាហ្វេក្នុងស្រុកមួយនេះព្រោះថាតាមរយៈការផលិតប្រកបដោយគុណភាពនិងគោរពតាមសីលធម៌រួមទាំងការវេចខ្ចប់ប្រកបដោយអនាម័យនិងមានលក្ខណៈស្តង់ដារខ្ពស់ផងដែរហើយទំទឹមនោះឃើញថាក៏មានភ្ញៀវជាតិនិងអន្តរជាតិមានការគាំទ្រខ្លាំងចំពោះកាហ្វេ MK កាហ្វេមណ្ឌលគិរីនេះនៅពេលបច្ចុប្បន្នផងដែរបាទឥឡូវសូមស្ដាប់ការលើកឡើងរបស់លោកបន្តិចបាទបច្ចុប្បន្នយើងមើលឃើញថាផលិតផលខ្មែរយើងមានការរីកចម្រើនជាក់ស្ដែងថ្ងៃនេះគឺកាហ្វេមណ្ឌលគិរីនេះឯងគឺជាកាហ្វេគឺជាផលិតផលមួយផ្នែកកាហ្វេដែលឈានមុខគេមានការវេចខ្ចប់តាមកម្រិតស្តង់ដារគុណភាពក៏តាមកម្រិតស្តង់ដារហើយធ្វើឲ្យមជ្ឈដ្ឋានទាំងក្នុងស្រុកនិងក្រៅស្រុកពេញនិយមហើយកំងនាំចេញថែមទៀតបាទជាមួយនឹងការវិនិយោគលើវិស័យហាងកាហ្វេថ្មីនេះលោកស្រីអ៊ុនចន្ទធីបានប្រាប់ឲ្យដឹងដែរថានៅក្នុងខេត្តធ្នូខាងមុខលោកស្រីនឹងបើកហាងកាហ្វេបែប
แบบนี้ทมมวยเทียดนกนงสกกับนาดอกบอลลูกไซคือขนงแคดมดูลกรีดับใบเอาพิเศษเชียดนกอันตรายเชียดเตอร์ตุสนาแคดพิษานมวยนี้บานพลุเนรูเชียดกาแฟทมมวยเทียดดอกไม้ดอกตัวขนงดอกบอลประดกรรมสมเจ้าพองได้ทากรมหุ่นอัมเคกาแฟมดูลกรีบานบานบังการล่างดอกโกนขมายกาปิชนามปีปอนดอกใบขนงแคดมดูลกรีจะดับชนามกันโลกวันนี้ผลิตภัณฑ์กาแฟขนมสกมวยนี้แต่ตัวบานกาควอมตัวชราปีประชีพรวดตูเตียงประเทศหายจมวยหนึ่งกัดสับเตียงนี้หายบาดเจ็บทัวร์ออยกรมหุ่นอัมเคกาแฟมันโดนกระรีบานตัวกาบัญชีตังเชียบันตอมบันตัวปีบอร์เตโดยเชียประเทศออตรีเกาหลีญี่ปุ่นไทยจันนังสหรัฐอเมริกาดำหายกาปีเป้ทำไมนี่คือมีนกาบัญชีตังขนมบาขนมปัติมาหลอดชราปีประเทศรัสเซียพองได้บ้านนี้คือเปียปอนแต่นางการที่จำร้านในวิสัยดำดอกกาแฟก็โดยเฉพาะบางห้างกาแฟนกนงปฏิกรรมเชียร์ยืงจีบเซ็ตนั่นคือกาแฟได้ผลัดนกนงสกยืงแต่มาดองมาตามลือบอมโอนจีบกอได้ลุกกาแฟบางกาแฟมันดูกระดีก็โดยเฉพาะกาแฟนกนงสกยืงนั่งเลือกลางทางเอาจากทางเมียนกาแฟมันดูกระดีหรือกาแฟนกนงสกยืงนั่งก็จะเมียนประมาณก็เลือกได้ออกปั่นนั่งได้บางอย่างนกนงดำเมียนดำเรากาชราอันเตียงสำหรับประเทศจุนขนมสกเนืองบอร์ดเตจิดาม